សម្តេចតេជោហ៊ុនសែនបានស្នើឲ្យកំណត់អាយុត្រឹម74ឆ្នាំចុះក្នុងការឈរឈ្មោះក្នុងតំណែងជាសមាជិកព្រឹទ្ធសភាសេចក្តីស្នើនេះបានធ្វើឡើងក្នុងជំនួបពិសារអាហារសាមគ្គីរវាងសមាជិកអចិន្ត្រៃយ៍គណបកប្រជាជនកម្ពុជាជាមួយនឹងសមាជិករាជរដ្ឋាភិបាលក្នុងអាណត្តិចាស់និងសមាជិករាជរដ្ឋាភិបាលអាណត្តិថ្មីកាលពីល្ងាចថ្ងៃទី10ខែសីហាឆ្នាំ2023សម្តេចតេជោហ៊ុនសែនបានថ្លែងក្នុងឋានៈជាប្រធានគណៈបកប្រជាជនកម្ពុជាថាលោកសូមស្នើឲ្យកំណត់អាយុត្រឹម74ឆ្នាំចុះប៉ុណ្ណោះទើបអាចឈរឈ្មោះក្នុងតំណែងជាសមាជិកព្រឹទ្ធសភាបានសាបានព្រឹទ្ធសភាទើបត្រូវបានបង្កើតសាឡើងវិញក្នុងឆ្នាំ1999ការបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភាអាណត្តិថ្មីគ្រោងនឹងធ្វើនៅថ្ងៃទី25ខែកុម្ភៈឆ្នាំ2024សម្តេចតេជោដែលមានអាយុ71ឆ្នាំបានថ្លែងថាសម្តេចនឹងគ្រងឈរឈ្មោះជាសមាជិកព្រឹទ្ធសភាដែលក្នុងទិសដៅអនាគតគ្រងនឹងក្លាយជាប្រធានព្រឹទ្ធសភាចំនួនសម្តេចវិបុលសេនាភក្តីសៃឈុំដែលនឹងចូលសម្រាកសម្តេចបានថ្លែងបញ្ជាក់ទៀតថាសម្តេចអាចស្ថិតនៅក្នុងស្ថាប័នព្រឹទ្ធសភាក្នុងរយៈពេលត្រឹមតែមួយអាណត្តិប៉ុណ្ណោះពីព្រោះសម្តេចមានវ័យកាន់តែចាស់ហើយហើយដើម្បីទុកឱកាសឲ្យយុវជនបន្តវេនរបស់យើងដឹកនាំបន្តមុខងារនីតិកម្មរបស់ស្ថាប័នព្រឹទ្ធសភាគឺការពិនិត្យនិងអយុបាលលើសេចក្តីព្រៀងច្បាប់ឬសេចក្តីស្នើច្បាប់ឬបញ្ហាទាំងពួងដែលស្ថាប័ននេះអនុវត្តតាមបទបញ្ញត្តិមាត្រា113ថ្មីនៃរដ្ឋធម្មនុញ្ញ